الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم وإن طائفتان من المؤمنين اقتتلوا فأصلحوا بينهما فإن بغت إحداهما على الأخرى فقاتلوا التي تبغي حتى تفيء إلى أمر الله فإن فاءت فأصلحوا بينهما بالعدل وأقسطوا إن الله يحب المقسطين إنما المؤمنون إخوة فأصلحوا بين أخويكم واتقوا الله لعلكم ترحمون يمتاكم في تفسير القرآن لسنخيب នៅក្នុងសូរ៉ាអ៊ុលហ៊ុជរ៉ាត២អាយត៍ទី9អល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលថាវ៉ៃអ៊ិនតៃហ្វតានីមីនលមូមីនីនកតតលូហ្វអស្លិហូបៃណហូមាមានន័យថាបើសិនបើពីក្រុមក្នុងចំណោមអ្នកមានជំនឿច្បាំងគ្នាចូលពួកអ្នកផ្សះផ្សារវាងពួកគាត់ទាំងពីរفإن بغت إحداهما على الأخرى فقاتلوا التي تبغي حتى تفيء إلى أمر الله ហើយបើសិនបើក្រុមមួយក្នុងចំណោមក្រុមទាំងពីរបានបំពានលើក្រុមមួយទៀតចូលពួកអ្នកច្បាំងតទល់នឹងក្រុមដែលបំពាននោះរហូតដល់ក្រុមនោះវិលត្រឡប់ទៅរកបទបញ្ជារបស់ Allah فإن فاءت فأصلحوا بينهما بالعدل وأقسطوا إن الله يحب المقسطينមេថាវសិនបាក្រុមនោះវល់ត្រឡប់មករកអាឡោះស្បានតាឡាវល់ត្រឡប់មករកទៅត្រូវវិញហើយនោះជួបផ្សះផ្សារវាងក្រុមទាំងពីរដោយយុត្តិធម៌ហើយជួបពួកអ្នកប្រកាន់ខ្ជាប់នៅពីយុត្តិធម៌ពិតប្រកបអាឡោះស្បានតាឡាស្រឡាញ់អ្នកទាំងឡាយដែលប្រកាន់ខ្ជាប់នៅពីយុត្តិធម៌នៅក្នុងអាយ៉ាត់នេះអាឡោះស្បានតាឡាហាមឃាត់អ្នកដែលមានអ៊ីម៉ានទាំងឡាយអំពីការបំពានគ្នាទៅវិញទៅមកអំពីការកាប់សម្លាប់គ្នាអំពីការច្បាំងគ្នាទៅវិញទៅមកហើយប្រសិនបើកើតមាននៅក្នុងករណីខ្លះប្រសិនបើកើតមានសង្គ្រាមឬការច្បាំងគ្នារវាងក្រុមពីរនៃបណ្ដាអ្នកដែលមានអ៊ីម៉ានទាំងឡាយទៅជាមួយអល់ឡោះស៊ូបហានាហូវ៉ាតាឡាអល់ឡោះស៊ុបហានាហូវ៉ាតាឡាប្រើឲ្យផ្សះផ្សារវាងក្រុមទាំងពីរនោះមានន័យថាក្រុមផ្សេងទៀតដែលមិនថត់នៅក្នុងចំនួនគឺត្រូវជាយាមធ្វើយ៉ាងណាផ្សះផ្សារវាងក្រុមទាំងពីរនោះជាវាងធ្វើឲ្យបញ្ហាគឺរីករាលដាលកាន់តែធំកាន់តែអាក្រក់រវាងអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមគឺត្រូវផ្សះផ្សារវាងក្រុមទាំងពីរធ្វើយ៉ាងណាពលុតបញ្ហានោះឲ្យទាន់ពេលវេលាចានេះជាការណែនាំដល់អបប្រសើរមួយសម្រាប់យើងជាអ្នកអ៊ីស្លាមប្រសិនបើអ្នកអ៊ីស្លាមពីរអ្នកគាត់ឈ្លោះគ្នាចឹងអ្នកផ្សេងដែលមិនមែនជាភាគីចំនួនប្រសិនបើអាចផ្សះផ្សាបានគឺគាត់ត្រូវផ្សះផ្សារវាងអ្នកចំនួនទាំងពីរនោះភាគីចំនួនទាំងពីរនោះជាវាងការដុតបន្ថែមនៅកំហឹងឬបញ្ហាដើម្បីឲ្យចំនួនតូចតាចខ្លាចជាចំនួនធំនៅក្នុងសាសនាអ៊ីស្លាមគឺហាមឃាត់តទៅនឹងបញ្ហាហ្នឹងចឹងការផ្សះផ្សាគឺត្រូវធ្វើប៉ុន្តែនៅក្នុងពេលផ្សះផ្សាអល់ឡោះបានមានបន្ទូលថា فإن بغت إحداهما على الأخرى فقاتلوا التي تبغي حتى تفيء إلى أمر الله ប្រសិនបើមានក្រុមមួយបំពានលើក្រុមមួយទៀតមានថានៅពេលមានចំនួនជួនកាលអាចជាការកនច្រឡំជួនកាលទៀតក៏អាចមានអ្នកខ្លះបំពានមានថាអ្នកអ៊ីស្លាមប៉ុន្តែជួនកាលក៏បំពានលើភាគីម្ខាងទៀតទើបនាំឲ្យមានចំនួនបើសិនបើដឹងច្បាស់ថាភាគីណាមួយមានចំនួនហើយគាត់ជាអ្នកបំពានលើគេចឹងករណីនេះគឺចាំបាច់ត្រូវតែឲ្យអ្នកដែលបំពាននោះគឺបញ្ចប់ទង្វើមិនត្រឹមត្រូវរបស់ខ្លួនប្រសិនបើគាត់មិនស្ដាប់
នៅក្នុងសាសនាអ៊ីស្លាមអល់ឡោះបានមានបន្ទូលថាហ្វកាទីលុលឡាទីតាប៊ីមានន័យថាចូលច្បាំងនឹងអ្នកដែលលំពានហັດតាតាហ្វីអ៊ីឡាអមរិលឡាហ៍រហូតដល់គាត់វល់ត្រឡប់ទៅរកបទបញ្ជារបស់អល់ឡោះស៊ុបហានតាឡាវល់ត្រឡប់ទៅរកការកាត់ក្តីពីអល់ឡោះស៊ុបហានតាឡាហ្វៃមហ្វាអាតហ្វអស្លីហ៊ូបៃណាហ៊ូមាប៊ីលអាឌលហើយវសិនបាក្រុមមួយនោះគាត់វល់ត្រឡប់ទៅរកអល់ឡោះស៊ុបហានតាឡាហើយវល់ត្រឡប់ទៅរកប្រការត្រឹមត្រូវហើយហ្វអស្លីហ៊ូបៃណាហ៊ូមាប៊ីលអាឌលចូលពួកអ្នកផ្សះផ្សារវាងពួកគាត់ទាំងពីររវាងក្រុមទាំងពីរដោយយុត្តិធម៌វអកុសីទូចូលពួកអ្នកប្រកាន់ស្យប់នូវភាពយុត្តិធម៌អ៊ីនណឡាយុហិបុលមុកស៊ីទីនពិតប្រាកដណាស់អល់ឡោះស៊ុបហានតាឡាស្រឡាញ់អ្នកទាំងឡាយដែលប្រកាន់ស្យប់នូវភាពយុត្តិធម៌ចានេះគឺຕົកទៅដល់ហុគមជាច្រើននៅក្នុងសាសនាអ៊ីស្លាមរបស់យើងទី1ចង្អុលបង្ហាញអ្នកដែលមានអ៊ីម៉ានទាំងឡាយគឺត្រូវធ្វើយ៉ាងណាជាវៀងអំពីការបំពេញលឿនអ្នករតីហើយជាវៀងធ្វើយ៉ាងណាកុំឲ្យមានសង្គ្រាមឬចំនួនរវាងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានតាឡាដូចគ្នានៅក្នុងករណីដែលកើតមានគឺត្រូវរកប្រភពបញ្ហានោះឲ្យឃើញហើយពន្លត់បញ្ហានោះបើសិនបើឃើញថាក្រុមណាមួយក្នុងចំណោមក្រុមទាំងពីរជាអ្នកបំពេញគឺត្រូវឲ្យគាត់បញ្ចប់នៅទង្វើបំពេញរបស់ខ្លួននៅក្នុងហាឌីសសហីមួយរ៉ាសូលឡោះបានមានសាថាអ៊ុនសូរអខាកាហ្វាលីមានអ៊ុនសូរអខាកាហ្វាលីមានអូមាឌ្លូមានមានន័យថាជួយអ្នកជួយបងប្អូនរបស់អ្នកដែលវ៉ាលមដែលជាអ្នកបំពេញលើគេឬក៏ជាអ្នកដែលត្រូវគេបំពេញពេលនោះសាហាបាត់សួរនប៊ីថារ៉ាសូលឡោះអ្នកដែលត្រូវគេបំពេញគឺពួកយើងចេះជួយមានន័យថាការពារគាត់មិនឲ្យគេបំពេញលើគាត់ចុះជួយអ្នកដែលបំពេញជួយវាមិនស្លោះប្រាប់ថាហាមខត់គាត់អំពីការបំពេញលើអ្នករតីនោះជាការជួយដល់គាត់ព្រោះទង្វើបំពេញលើអ្នករតីគាត់ខ្លួនឯងជាអ្នកទទួលផលអាក្រក់នោះគាត់ប្រឈមនឹងអាដាបពីអល់ឡោះស៊ុបហានតាឡាទាំងនៅក្នុងមុនយ៉ាហើយនៅថ្ងៃអាខិរ៉ាត់ជាការបំពេញលើអ្នករតីជាទង្វើគ្រោះថ្នាក់អល់ឡោះស៊ុបហានតាឡាបានពមានយ៉ាងខ្លាំងនៅក្នុងហាឌីសកុស៊ីមួយដែលនប៊ីសល្លឡោះអាឡៃហ៊ិវសាឡាមអរិកាពីបន្ទូលរបស់អល់ឡោះថាយាអ៊ីបាឌីអ៊ីនីហារ៉ាមទុស-ស៊ុលម៉ាអាឡានាហ្វស៊ីវ៉ាជាលទូហ៊ូបៃណាគុមមុហារ៉ាមានហ្វឡាតាហ្វាឡាមូមានន័យថាបណ្ដាអ្នកទាំងឡាយដែលជាខ្ញុំរបស់យើងពិតប្រាកដណាស់យើងបានហាមឃាត់ទង្វើអយុត្តិធម៌លើខ្លួនរបស់យើងផ្ទាល់ហើយយើងក៏បានចាត់ទុកទង្វើអយុត្តិធម៌នេះជាបំរាមរវាងពួកអ្នកផងដែរហើយដូច្នេះចូលពួកអ្នកកុំបំពេញលើគ្នាហើយនៅក្នុងអាដេសមួយទៀតរ៉ាសូលឡោះបានមានប្រសាសន៍ថាអិតតកុលឌុលហ្វអិនណឌុលមាឌុលមាតយោមលកិយាមាមានថាចូលពួកអ្នកប្រុងប្រយ័ត្នអំពីទង្វើអយុត្តិធម៌ព្រោះទង្វើអយុត្តិធម៌នឹងនាំឲ្យមានភាពខ្មៅងងឹតនាថ្ងៃបរលោកឬថ្ងៃដែលជួបនឹងអល់ឡោះស៊ុបហានាហ៊ូវតាឡាإنما المؤمنون إخوة فأصلحوا بين أخويكم واتقوا الله لعلكم ترحمون الله ប្រាប់ថាពិតប្រាកដណាស់អ្នកដែលមានជំនឿទាំងឡាយគឺជាបងប្អូនគ្នាហើយដូច្នេះចូលពួកអ្នកផ្សះផ្សារវាងបងប្អូនរបស់ពួកអ្នក واتقوا الله ចូលពួកអ្នកកោតខ្លាចទៅជាមួយ Allah لعلكم ترحمون សង្ឃឹមថាពួកអ្នកនឹងទទួលបានការអនុស្សរឡាញ់ពី Allah سبحانه وتعالى ចា៎អ្នកដែលមានអ៊ីម៉ានគឺជាបងប្អូនរួមជំនឿគឺជាបងប្អូនរួមសាសនាអល់ឡោះស៊ុបហានតាឡាជាម្ចាស់របស់ពួកគេតែមួយដូចគ្នាពួកគាត់ប្រតិបត្តិសាឡាតក្នុងមួយថ្ងៃមួយយប់5ពេលដូចគ្នាតម្រង់ទៅរកកាបាដូចគ្នាពួកគាត់បួសនៅក្នុងខែជាមួយគ្នាពួកគាត់ធ្វើអាជីនៅទីកន្លែងជាមួយគ្នាចឹងអ្នកដែលមានអ៊ីម៉ានពួកគាត់គឺជាបងប្អូនគ្នានៅក្នុងអដេសមួយរស្លាប់បានមានសាថាឡាតហាសាឌូមានន័យថាចូលពួកអ្នកគុំឈ្នានេះគ្នាវឡាតណាយាស៊ូចូលពួកអ្នកគុំបោកប្រាស់គ្នានៅក្នុងការលក់ដូរវឡាយបិអដតគុំអាឡាបៃអ៊ីបាគុំឲ្យពួកអ្នកលក់លើការលក់របស់អ្នកដតីមានន័យថាគុំទៅដើមម៉ួយដែលទិញអ៊ីវ៉ាន់អ្នកដតីដែលគេបានព្រមព្រៀងគ្នាហើយវកូនូអ៊ីបាដឡាអ៊ីខ្វាណាអាយចូលពួកអ្នកធ្វើជាខ្ញុំរបស់អល់ឡោះស៊ុបហានតាឡាទាំងអស់ក្នុងនាមជាបងប្អូននឹងគ្នាអលមុអ្មីនអខុលមុអ្មីនឡាយឹលីមហ៊ូវឡាយឹខឌូលហ៊ូវឡាយឹហ្ទីរូមានន័យថាអ្នកដែលមានអ៊ីម៉ានគឺជាបងប្អូននឹងអ្នកដែលមានអ៊ីម៉ានមិនត្រូវបំពានលើគាត់មិនត្រូវបោះបង់ចោលការជួយគាត់
hai mình trời mẹ nghe đã có nụ tì Salah khu bàm nhìn sát thà al mu'minu lil mu'min kal bun yên yashuddu ba'du ba'da mình thà sẵn sàng đã biết iman nâng đã biết iman biết đôi chìa sầm nông thầy muối đại phục tốt bằng rừng kênh từ huynh từ mộc sầm nông thầy muối đập sạp chọc nê từ huynh từ mộc chân nhạc đã biết iman kì biết đôi chìa khuôn pran thầy muối kala miên nai nha muối nê khuôn pran chứ khuôn pran thầy ốc có chứ đại chân nhạc đã biết iman kala khuyên bóng vô bọc khóa miên bảy nhờ hà mình thà khót trời chô rùm chuối đọc sai bảy nhờ hà rì kô phần lốt nữa bảy nhờ hà nụ Rút thà, kà là tốt gọi bóng phụ hôn cót chứ hay mần ai phớ. Kà này ní, miền lý thà cót mần ban chặt tốt. Nè đà miền iman được kìa chỉ bóng phụ hôn, nâng kìa tì, chỉ bóng phụ hôn nâng kìa tì. Chân, nè đà miền chùm nơi chỉ bố Allah subhanahu ta'ala cứ chắp bách trời tài đăng ổng phí thuật tì chỉ bố kìa. Từ quý tử mốc, đà rô xô lọc bàm phim tiếp thà phụ cót cứ. Đôi chỉ khôn bàm thầy mùi mất thơ lưu mụn mình nè phí tà vát dìm và tà كمثل الجسد الواحد إذا اشتكى منه أضن لدعا له سائر الجسد بالصهر والحمى من تاكا بريب تيب ربيع نعد من إيمان نعد من إيمان كي بريب رجي كلون بران تاي موي لكا نامين أبا إبا ناموي چه چنگ أبا إبا بسين تيت غنو بني چوي مل تو باي تري آر غنوي تو باي تري نوم أكو نان چه كو چوي كني مل داي چنگ نعد من إيمان كي تري ومفين تو نتي باي بني چه موكني تي ويتي مو آر صلاة بان Sau khai bệnh khả năng ở đây thì mùi Chắc thân là tôi là tí Đại dương thái thuê chỉ bộ bóng phố Và dương chỉ đại đại mệnh iman được kênh Đại vật xác bộ Lộc thà la yu minu hadukum Hatta yu hibba li aqihi Ma yu hibbu li nafsi Mình thay một tâm nhân iman Pênh linh tế Bộ khôl na có đáy Các chụp nam phố nạ Bộ khôl Krup rup rì phố nạ Một tâm nhân iman pênh linh tế Lúc tra ta có Sở lãnh chắc mà lõ Ở bóng phố bà khót Đôi đã có sở lãnh trong màn ổ xâm rạp khuôn ảnh. Đôi đã có sở lãnh trong màn ổ xâm rạp khuôn ảnh. Chẳng rõ bà ca là ổ để dân trong màn trong ai bóng phô nó bỏ dân từ tuôn bàn bà ca nó đại. Hai bà ca ạc rõ để dân màn trong chư bà tế. Dân có màn trong ai bóng phô nó bỏ dân trên đại Islam chư bà tế nơi bà ca nó đối kỷ. Chẳng được nông sử cung đại miên ca sở lãnh rộp an kỳ bài bình ní. Sử cung nó nâng miên là cái đó là ổ bà xa. الله بعمي متولتها يا أيها الذين آمنوا لا يسخر قوم من قوم عسى أن يكونوا خيرا منهم ولا نساء من نساء عسى أن يكون خيرا منهن ولا تلمزوا أنفسكم ولا تنابزوا بالألقاب بئس الاسم الفسوق بعد الإيمان ومن لم يتوب فأولئك هم الظالمون من إتهاب نانا من تمنيتو كم آي كرم موي ملغي كرم موي بسيتيت Chúng ta Krom đào trời kê mưa nghe nó là ốc ra xa chiến krom đào mưa nghe kì Hai khu môi sật trời Mẹ nghe sật trời đôi khi nế chúng ta Sật trời đào trời kê mẹ nghe là ốc ra xa chiến sật trời đào mẹ nghe đào kê Hai chỗ khu môi của nẹ pro mát khi nế bằng to bằng áp khi nế Công đạo nghe mần là ốc chẳng buộc khi nế Cá đạo nghe mần là ốc trai vì mình chụp nưa nó cứ chia tầng ngôi ở cọ một con mối Hãy nẹ đàl bằng bàn xa rạp hiếp tố cùng hoa bằng bàn tàu bắt Nẹ tầng nô cư chỉ nẹ đàl gó lầm chỉ nẹ đàl bằng phiền Nếu khá nào ở dân này tìm mối Allah sô la ham khót Ca mẹ nghe đàl nẹ đà tây ca mơ sá rao đàl nẹ đà tây Ca điên nẹ đà tây thay chỉ nẹ cro Ca điên nẹ đà tây thay chỉ Mà nô thọc tiêm Chỉ nẹ đặc miên hôm nay Miên tù nà tì miên bồn xa rí có Ca pra ma tạ tàu nà rụp sẵn bạc rà bọc Tương án này cứ sát tay trẻ bàn hàm khót Rí có ca pra mát tay tôn ở phụ chung bọc khót Và ca tương án này cứ trẻ bàn hàm khót Để khăn ông sát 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 bỏ dừng Chỉ dương mà đang thả ta là nam Mà nét đã là ổ bà xa phất bọc khót Chỉ mua Allah sát tay là nụ tì Rút tha chỉnh chính Nhưng chỉ mua Allah sát tay là Thông ca viên này chạy ta Bọc khôn nam mà nét là ổ chìa bọc khôn Mà nét tiết kì miên tài môi tế Ca thạc quả Iman chưa chỉ mua Allah sát tay là Hay nâng Amal xa lại Tôi xin bố Allah subhanahu wa ta'ala. Chào văn khẩn Quran, Allah bàm chạy bà ta Inna akramakum inda Allahi atqaakum. Mình thả phân bà con nạ nạ đàl Phong quốc phai thân hô chính kế Nói chìm nàm phụ nạ chìm bố mốc Allah subhanahu wa ta'ala Kì nạ đàl Các phai tay chìm bố Allah subhanahu wa ta'ala chính kế Chào một mên Trọc sắp bắt chì chìm chì nhằm bách thăng phai Nhờ viên lo ở cỏ thì Một mên nạ miên sát tay lo chì nạ cỏ Hai có mên Mên Chìm nạ đăng nạ đà miên chìm nạ đăng sát tay lo chì nạ đà miên chìm nạ đăng đại Rút thà, mình đang thả ta nè, đã biết chúm nè, đang nó có Iman phân bởi khát chúm mũ Allah SWT rửa ạt
ចឹងជំជាញខ្ញុំថ្លែងពិតប្រាកដគឺនៅនឹងអាឡោះសុងលើយើងមើលឃើញជាក់ស្ដែងនៅក្នុងទូនីរូបភាពខាងក្រៅយើងមិនអាចវានិច្ឆ័យថានរនេះអ្នកនេះល្អជាងនរនោះទេព្រោះថាអាឡោះបានបញ្ជាក់ប្រាប់ថាអ្នកដែលល្អប្រសើរជាងគេគឺអ្នកដែលតក់ព័តចឹងហាមខាត់ដោយខាតការមាក់ងាយដល់អ្នកដតីនៅសម័យកាលមុនសុលសសឡាបានរំលឹកទៅតនឹងបរោះពីរអ្នកបរោះម្នាក់ដោយសារគាត់ឃើញបរោះម្នាក់ទៀតគាត់សាងបាបកម្មច្រើនពេកធំធេងពេកគាត់ស្បាត់ថាអាឡោះសុលមានអភ័យទោសអរិយទេពេលនោះអាឡោះសបានទៅលើក៏បានតបថាតើបុគ្គលនោះជាណាដែលគាត់ហ៊ានស្បាត់ចំនួនយើងអាងចំនួនយើងថាយើងមិនអភ័យទោសឲ្យបុគ្គលម្នាក់នោះយើងអភ័យទោសឲ្យបុគ្គលម្នាក់នោះហើយយើងដាក់ទោសជាមួយអ្នកចឹងតាមរយៈពាក្យសម្ដីមួយម៉ាត់ដែលអះអាងថាអឡោះសូឡាមានអភ័យទោសដូចថាគាត់ឃើញបរោះម្នាក់នោះសាងបាបកម្មច្រើនពេកចឹងពាក្យហ្នឹងគឺធ្វើឲ្យគាត់ខ្លួនឯងជាអ្នកដែលអន្តរាយព្រោះពាក្យហ្នឹងគឺຕົកទៅដោយការមាក់ងាយដល់អ្នកអតីតហើយຕົកទៅដោយការវិនិច្ឆ័យមុនអឡោះសុបហានូតាឡានរណាដែលឲ្យគាត់ដឹងថាអឡោះមានអភ័យទោសឲ្យបុគ្គលម្នាក់នោះចឹងតាមរយៈពាក្យសម្ដីមួយម៉ាត់នេះគឺអាចធ្វើឲ្យបុគ្គលម្នាក់ដែលជាអ្នកសាងទង្វើល្អខ្លាយជាអះលីនរការរបស់អឡោះសុបហានូតាឡាចឹងបានសឡាបាមីរសាថាបិហាសាប៊ីមរីមមូស្លីមមីណាឆរបិហាសាប៊ីមរីមមូស្លីមមីណាឆរអៃយ៉ះទីរ៉ាអខាហ៊ូអលមូស្លីមអូកាម៉ាកាលមានថាគ្រប់គ្រាន់ហើយបើការអក្រក់របស់បុគ្គលម្នាក់ការដែលគាត់មកងាយដល់បងប្អូនរបស់គាត់ជាអ្នកដែលមានអ៊ីម៉ានចឹងទោះជាគាត់អ៊ីម៉ានខ្លាំងយ៉ាងណាគាត់ធ្វើអាម៉ាលសាឡះច្រើនយ៉ាងណាក៏ថាគាត់មានងាយដល់អ្នកដតីប្រកាសអក្រក់របស់គាត់គ្រប់គ្រាន់នៅក្នុងការឲ្យគាត់ចូលទៅក្នុងឋាននរករបស់អល់ឡោះសុផានូតាឡាចុះឡោះប្រាប់ថាអសាអៃយ៉ាគូនូខៃរ៉ាមីនហ៊ុំជួនកាលអ្នកដតីគេមានងាយល្អជាងអ្នកដែលមានងាយគេវឡានីសាអ៊ុមមីននីសាអសាអៃយ៉ាគុនណខៃរ៉ាមីនហ៊ុនហើយកុំឲ្យស្ត្រីនៃក្រុមមួយមានងាយដល់ស្ត្រីនៃក្រុមផ្សេងទៀតជួនកាលអ្នកដតីគេមានងាយអាចល្អជាងអ្នកដែលមានងាយដល់អ្នកដតីវឡាតលមីសូអំហ្វូសាគុំគុំបន្តងាប់គ្នាគុំទៀបបន្ថោគ្នាចឹងការលេងសើចក៏ដោយនៅក្នុងសាសនាអ៊ីស្លាមគឺហាមឃាត់ការបន្តៀបបន្ថោការបន្តងាប់ការមាក់ងាយដល់គ្នាទៅវិញទៅមកវឡាតណាបាស៊ូបិលអលកបគុំដាក់ងាយគ្នាដែលមិនល្អការដាក់ងាយល្អមិនបញ្ហាទេនៅក្នុងសាសនាអ៊ីស្លាមមិនហាមឃាត់ទេប៉ុន្តែការដាក់ងាយដែលមិនល្អគឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងអល់ឡោះបានបញ្ជាក់ប្រាប់ថាប៊ីសាលីស្មូលហ្វូសូបាទដល់អ៊ីម៉ានមានថាការដាក់ងារការបន្តបង្អាប់គ្នាការដាក់ងារមិនល្អនោះគឺជាទង្វើអាក្រក់មួយបន្តពីអ៊ីម៉ានហើយអ្នកដែលបានសាងទង្វើបែបនោះពីមុនមកអល់ឡោះប្រាប់ថាត្រូវរស់នៅក្នុងការថាវត្តនៅពេលដែលគាត់បានសាងទង្វើបែបនោះដែលគាត់មិនដឹងឬគាត់ដឹងហើយក៏ដោយគឺគាត់ត្រូវថាវត្តអ្នកដែលមិនថាវត្តអមលមយតុហ្វូឡៃកុមូដាលីមូនអ្នកដែលមិនថាវត្តគាត់ជាអ្នកដែលបំពានជាអ្នកដែលបានប្រព្រឹត្តនៅទង្វើអយុត្តិធម៌يا ايها الذين امنوا يا ايها الذين امنوا اجتنبوا كثيرا من الظن ان بعض الظن اثم ولا تجسسوا ولا يغتب بعضكم بعضا ايحب احدكم ان ياكل لحم اخيه ميتا فكرهتموه واتقوا الله ان الله تواب رحيم منتها ابنانا درمين جميع تغلاي شمو الله اجتنبوا كثيرا من الظن ចូលពូណាក់ជីវិកឲ្យឆ្ងាយអំពីការមន្ទិលសង្ស័យជាច្រើនទៅលើអ្នកដតីអ៊ីនណាបាដវ៉ានអ៊ីសមពិតប្រាកដការសង្ស័យជាច្រើនគឺមានបាបកម្មនាំទៅរកបាបកម្មវ៉ាឡាតាយសាស៊ូហើយចូលពូណាក់កុំសើបអង្កេតប្រការមិនល្អរបស់អ្នកដតីវ៉ាឡាយកតាបាដគុំបាដហើយពូណាក់កុំនិយាយដើមគ្នាទៅវិញទៅមកأيحب أحدكم أن يأكل لحم أخيه ميتا فكرهتموه تاكونا تابكلنا نيكونا دال تشوشت سي ساج بون بون بوكوت دا سلاب نو كونا من تشوشت تي كا تو باب نو واتقوا الله تشو كونا كان قاتل تشمو الله إن الله تواب الرحيم بربكتنا الله سبحانه وتعالى كيشينا دال تتويا كا توبات حينن أنت ស្រឡាញ់បំផុតហើយនឹងអណិតស្រឡាញ់បំផុតការនិយាយដើមជាទង្វើដែលកើតឡើងច្រើនដែលយើងជាអ្នកស្រាមគឺចាំបាច់ត្រូវមានការប្រុងប្រយ័ត្នទៅទៅនឹងបញ្ហានេះការនិយាយដើមគឺមិនសំដៅលើការនិយាយរឿងមិនពិតពីអ្នកដទៃទេការនិយាយរឿងពិតប៉ុន្តែកាលណាម្ចាស់គេលើគេមិនសប្បាយចិត្តនៅក្នុងការអ
ឲ្យយើងយករឿងរ៉ាវនោះមករំលឹកដូចដែលគេសួររ៉ាស៊ូលឡោះតើតើបញ្ហានេះគេបានសួរតាយ៉ារ៉ាស៊ូលឡោះយ៉ារ៉ាស៊ូលឡោះម៉ាល់ហ្គីបាមានថារ៉ាស៊ូលឡោះតាអ្វីជាការនិយាយដើមដល់អ្នកដទៃពេលរ៉ាស៊ូលឡោះបានឆ្លើយថាហ្ស៊ីគ្រូកាអខាកាប៊ីម៉ាយ៉ាក្រោះការរំលឹកពីបងប្អូនរបស់អ្នកនៅប្រការដែលគាត់មិនពេញចិត្តឲ្យរំលឹកកីឡាអហ្វរ៉ៃតអ៊ីនកានហ្វីអខីម៉ាអកូលគេសួររ៉ាស៊ូលឡោះទៀតថាចុះបើអ្វីដែលខ្ញុំរំលឹកពីគាត់នោះជារឿងពិតកាលអ៊ីនកានហ្វីម៉ាតកូលផកឌីកតបតាស្រាប់ជាប្រាប់ថាបើសិនបើអ្វីដែលអ្នករំលឹកពីបងប្អូនរបស់អ្នកជារឿងពិតមានន័យថាអ្នកបាននិយាយដើមគាត់ហើយវ៉ៃឡាំយ៉ាគុនហ្វីម៉ាតកូលផកឌបាហតហើយបើសិនបើអត់មានដូចអ្វីដែលអ្នកនិយាយវិញមានន័យថាអ្នកបានមូលបកាយគាត់ជាងបាបកម្មធ្ងន់ធ្ងរជាងការនិយាយដើមជាងការនិយាយដើមអ្នកដទៃគឺការនិយាយរឿងពិតប៉ុន្តែរឿងមិនល្អរបស់អ្នកដទៃដែលគាត់មិនចង់ឲ្យអ្នកដទៃណាម្នាក់យករឿងរ៉ាវរបស់គាត់មករំលឹកការរំលឹកថាអ្នកនេះជាមនុស្សមិនបានការឧទាហរណ៍អ្នកនេះខ្មៅអ្នកនេះទាបអ្នកនេះអត់ចេះរកស៊ីប្រការទាំងអស់នោះជារឿងដែលនៅក្នុងសាសនាឥស្លាមហាមឃាត់ព្រោះថាម្ចាស់សម័យកាលណាឮបែបនោះគឺគេមិនសប្បាយចិត្តទេកាលណាគេឮរឿងរ៉ាវដែលពាក់ព័ន្ធនឹងគេហើយគេមិនសប្បាយចិត្តក្នុងសាសនាឥស្លាមចាត់ទុកថាជាការនិយាយដើមហើយនៅក្នុងអាយ៍កូរ៉ានអស់បានរំលឹកអ្នកដែលនិយាយដើមបងប្អូនរបស់គាត់ពេលនោះជាគាត់សេសាច់បងប្អូនរបស់គាត់ដែលស្លាប់ចឹងនេះជាការប្រៀបធៀបដល់យើងមើលទៅគឺគួរឲ្យស្អប់ខ្ពើមចំពោះអ្នកដែលនិយាយដើមអ្នករត់ទៅចឹងជាទង្វើមួយដែលមានបាបកម្មធំនៅក្នុងសាសនាឥស្លាមប៉ុន្តែមានករណីខ្លះដែលគេអនុញ្ញាតនៅក្នុងការរំលឹកអំពីរឿងរ៉ាវមិនល្អរបស់អ្នកដទៃហើយវាមិនចូលទៅក្នុងការនិយាយដើមទេទី1អតវលុមអ្នកដែលត្រូវគេបំពានគាត់អាចពណ៌នារឿងរ៉ាវដែលគេបំពានលើគាត់ដើម្បីប្តឹងទៅអ្នកដឹកនាំឬចៅក្រមឧទាហរណ៍គាត់និយាយថាបុគ្គលម្នាក់នេះបានបំពានលើគាត់រំកិលព្រំដីរបស់គាត់គាត់អាចនិយាយបែបនោះបានទោះថាម្ចាស់សម័យគេឮមិនសប្បាយចិត្តក៏ដោយប៉ុន្តែគាត់ជាការពណ៌នាពីរឿងរ៉ាវដែលគាត់ត្រូវគេបំពានដើម្បីទាមទាររកយុត្តិធម៌សម្រាប់ខ្លួនឯងករណីគឺគេអនុញ្ញាតទី2អ៊ីស្តិអានាអាឡាតាគីរអលមុនកាវរ៉ដឌីលម៉ាអ៊ស៊ីអ៊ីលាសវ៉ាបការសុំជំនួយដើម្បីកែប្រែទង្វើអាក្រក់ឧទាហរណ៍ខ្លះពេលដែលគាត់ត្រូវគេឧទាហរណ៍ថាគាត់ឃើញគេសាងទង្វើអាក្រក់អ្វីមួយហើយគាត់ខ្លួនឯងគ្មានសមត្ថភាពនៅក្នុងការកែប្រែទង្វើនោះតែគាត់អាចនិយាយប្រាប់ទៅកាន់អ្នកដែលមានសមត្ថភាពនៅក្នុងការកែប្រែទង្វើអាក្រក់នោះឧទាហរណ៍អញ្ញាធរឬក៏អ្នកណាដែលមានសមត្ថភាពនៅក្នុងការកែប្រែតើមកអក្រក់កាលនេះគឺគេអនុញ្ញាតឧទាហរណ៍ណាខ្លះគាត់ឃើញកូនអ្នកជិតខាងរបស់គាត់ដែលគាត់សាងទៅអក្រក់ឲ្យគាត់ប៉ុន្តែគ្មានសមត្ថភាពនៅក្នុងការអប់រំកែប្រែជាគាត់ទៅរំលឹករឿងរ៉ាវនោះប្រាប់ឪពុកម្ដាយដែលល្អប្រសើរដើម្បីឲ្យឪពុកម្ដាយជាអ្នកនៅសិហាត់ដល់កូនរបស់គាត់កាលនេះគឺនៅក្នុងសាស្ត្រាស្រាប់អនុញ្ញាតមានន័យថាការសុំជំនួយដើម្បីកែប្រែបកាអក្រក់ទៅលើមួយច្បាប់ផ្សេងៗកាលនេះទី3អាលីសិហ្វតាមានន័យថាការសុំហ្វាត់វ៉ាសុំផ្ដាល់ហុគមតទៅនឹងបញ្ហាអ្វីមួយជាលក្ខចឹងគាត់អាចសួរអ្នកអាលឹមដែលជាមុហ្វទីថាបុគ្គលម្នាក់នេះបំពានលើខ្ញុំឬក៏បងប្អូនរបស់ខ្ញុំគាត់បំពានគាត់ប្រព្រឹត្តបែបនេះបែបនោះសួរហុគមយ៉ាងម៉េចតទៅនឹងបញ្ហាហ្នឹងតើមានវិធីអីដែលអាចរួចផុតពីទង្វើអាក្រក់ហ្នឹងចឹងនៅក្នុងករណីសួរហុគមគឺអាចរំលឹកសួរហុគមដើម្បីទទួលបានហ្វាត់វ៉ាគឺអាចរំលឹកតទៅនឹងរឿងមិនល្អរបស់អ្នកដែលរឿងរ៉ាវមិនល្អដែលគាត់ចង់សួរគុំពាក់ព័ន្ធនឹងវាហើយចំណុចទី4តាហ្វីរអលមុស្លីមីនមិនសរិកាលនេះលើកឡើងពីការរំលឹកអក្រក់ពីអ្នកដទៃដែលមិនមានបាបកម្មគឺការព្រមានអ្នកឥស្លាមអំពីប្រការអក្រក់របស់បុគ្គលណាម្នាក់ដូចជាក្នុងនារីយ៉ាហ៍ហាដីសដែលគេឲ្យឈ្មោះដែលគេរំលឹកតទៅនឹងអជរវតាដីដែលរវីខ្លះអ្នករីកាហាដីសគេថាបអេហ៍គាត់ខ្សោយឬក៏អ្នកនេះហ្វាសេឧទាហរណ៍គាត់ជាអ្នកសាងបាបកម្មធំជាអ្នកល្មើសគេអនុញ្ញាតព្រោះថាដើម្បីការពារមនុស្សអំពីបកាអាក្រក់របស់គាត់ហើយករណីទី5
រំលឹកពីរឿងរ៉ាវរបស់អ្នកដែលគាត់លាតត្តាងបាបកម្មរបស់គាត់អ្នកខ្លះគាត់សាងបាបកម្មឲ្យគាត់បើកចំហបាបកម្មរបស់គាត់ដោយមិនខ្លាចគេដឹងឮចឹងការនិយាយពីគាត់គឺមិនបញ្ហាទេដូចជាអ្នកដែលគាត់ផឹកស្រាដោយចំហខ្សែព្រឿងស្រវឹងដោយចំហដោយគាត់មិនខ្លាចគេឃើញគេដឹងឮករណីនេះការនិយាយថាបុគ្គលម្នាក់នោះគាត់ខ្សែព្រឿងស្រវឹងគ្រឿងញៀនបើសិនមកគាត់ខ្សែដោយចំហគឺមិនមានបាបកម្មទេដោយសារគាត់ខ្លួនឯងលាតត្តាងបាបកម្មនោះប្រាប់អ្នកដទៃឲ្យចឹងការនិយាយមិនបានបន្ថែមប្រការអក្រក់អ្វីដល់គាត់ទេហើយចំណុចទី6គឺអត្តារីហ្វការណែនាំឲ្យគេស្គាល់ឧទាហរណ៍ខ្លះគាត់ត្រូវគេស្គាល់ដែលងារមិនល្អអ្វីមួយឧទាហរណ៍ខ្លះគាត់គេស្គាល់ដែលងារណាមួយដល់តាម្នាក់ដែលគាត់មានងារមិនល្អហើយបើមិនហៅងារគាត់ទេគេអត់ស្គាល់គាត់អញ្ចឹងមានបញ្ហាទេដែលការដែលហៅងាររបស់គាត់ទោះជាងារនោះមិនល្អសម្រាប់គាត់ក៏ដោយបតាកណ្ណមរំលឹកងារគឺគេមិនស្គាល់គាត់ករណីនៅក្នុងសាសនាឥស្លាមអនុញ្ញាតឲ្យរំលឹកពីងារមិនល្អរបស់គាត់នោះចេះនេះជា6ករណីដែលគេអនុញ្ញាតអំពីការនិយាយមិនល្អពីអ្នកដទៃនៅក្នុងករណីដែលស្របនឹងករណីណាមួយក្នុងចំណោមបណ្ដាករណីទាំង6នេះត្រូវបានអនុញ្ញាតព្រោះវាផ្ដល់នៅផលប្រយោជន៍វាផ្ដល់នៅផលប្រយោជន៍ប៉ុន្តែក្រៅពីនោះការនិយាយដើមអ្នកដទៃការនិយាយមិនល្អពីអ្នកដទៃគឺត្រូវបានហាមឃាត់នៅក្នុងសាសនាឥស្លាមរបស់យើងតែយើងសម្រាប់តំណសិនរងចាំសាឡាសុផានកឡោមបិហមឌីកអស្សឡាឡាអ៊ីឡាអិនតអស្តាហ្វូរូកាវអតូបអ៊ីឡៃក